លទុកគោក្របីឯក្រលមិនស្នោះបកគោចោខំចោស្រែក្មាធើក៏អីចោខ្លួនចោប្តីដូចគេស្នោអាវានឹកមែយំលែលែរកមកមែប៉ៅមកជួយក្មាខ្មាត់ងងរត់តាមក្លបផ្សេងប្រណាទៅនងមកចែងមកឆក់ប្រពន្ធពីទូមកទៅឬនាងលំអធ្វើស្រែហាប់លៀមហាប់ដៅចោលខ្មាត់អ្នកស្រែស្បែកខ្មៅវិញខោវិញអោទៅនៅអាវ៉ាអើសុំគុំយំខ្លាំងពេកគូនណៃម៉ែអែងគេទៅបាត់ហើយអាសូគូនណៃដូចចារត់នេដំបូលអើក្រម៉ែអែងមិនចេះនៅទេតែបើនិស័យមានដែរម៉ែកូនគង់តែលបមកជាថ្មីមកជួយខ្មាត់ផងខ្មាត់ឈឺណាស់បងតែក្រុមតាមខ្ញុំតែបើជួបនាងជួយផ្ដាំប្រាប់នាងឲ្យលបប្រពន្ធរອບដៃអាសូចាំផ្លោថ្លៃវិលមនាងស្រីមកជុំប្តីជុំគោអាវ៉ាអើសុំគុំយំខ្លាំងពេកគូនណៃម៉ែសូគូនណៃដូចចារត់មេដំបូលអើក្រម៉ែអែងមិនចេះនៅទេតែបើនិស័យមានដែរម៉ែកូនគង់តែលបមកជាថ្មីមកជួយខ្មាត់ផងខ្មាត់ឈឺណាស់បងតែក្រំតាតែបើជួបនាងជួយផ្ដាំប្រាប់នាងឲ្យលបប្រពន្ធរອບដៃអាសូកូនយើងដូចណាស់មិនកូនដឹងអីទុំសបូវនៅចាំផ្លោថ្លៃវិលមកនាងស្រីប្រជុំប្តី